ត្រូវធ្វើអ្វីការចេញទៅក្រៅមានន័យថាស្លាប់ការមិនចេញទៅក្រៅក៏មានន័យថាស្លាប់ដែរខ្ញុំមិនបានគិតចង់លេងមកចុងថ្ងៃនេះទេខ្ញុំគ្រាន់តែខំប្រឹងលេងនៅនាទីចុងក្រោយហើយរៀនបានបន្តិចបន្តួចតើខ្ញុំអាចយកឈ្នះពួកគេដោយរបៀបណាចូលមកអាហារកក្កដាមុខរបស់អ្នកមើលទៅស្លេកស្លាំងណាស់តើអ្នកមានអារម្មណ៍មិនស្រួលខ្លួនពេលមករដូវទេមកចុះខ្ញុំនឹងទៅបន្ទប់ទឹកជាមួយអ្នកជាសំណាងល្អខ្ញុំមានទឹកថ្នាំរលាយខ្លះនៅក្នុងកាបូបរបស់ខ្ញុំទឹកក្តៅមួយកែវគួរតែគ្រប់គ្រាន់ហើយមែនហើយប្រកាសជាដូច្នោះមែនទៅលុបមុខឲ្យលឿនហើយត្រឡប់មកវិញឆាប់មិនអីទេអរគុណបងស្រីយើងបានជួបនឹងកន្លែងលេងល្បែងស៊ីសងដ៏ងឹតមួយកន្លែងរួចហើយនឹងអ្នកនិយមលេងអ៊ីនធឺណិតពួកគេទាំងពីរសុទ្ធតែមកពី Game on Yoji តើពួកគេចង់ធ្វើអ្វីដើម្បីយកជីវិតរបស់យើងដើម្បីចាប់ផ្ដើមហ្គេមអ្នកត្រូវការបាត់បង់យិនយ៉ាងចំនួន2និងការបូជាចំនួន2នៅចម្ងាយពីម្ចាស់ខ្មោចវ៉ាងយ៉ុងគឺជាម្នាក់ក្នុងចំណោមពួកគេបញ្ជាទិញមួយវាត្រូវតែជាវងហើយហេតុអ្វីខ្ញុំគួរទុកចិត្តអ្នកឧទាហរណ៍ប្រសិនបើអ្នកជាខេងយាប្រសិនបើខ្ញុំមិនច្រឡំទេអ្នកមិនដឹងពីរបៀបលេងម៉ាចុងតតែសោះវ៉ាងហ៊ុយគាត់ហាមអ្នកមិនឲ្យប៉ះរបស់ទាំងនេះដាច់ខាតមែនទេតើអ្នកដឹងពីរបៀបលេងម៉ាចុងទេឪពុកម្ដាយខ្ញុំមិនអនុញ្ញាតទេសូមអភ័យទោសប៉ារបស់ខ្ញុំជាអ្នកញៀនល្បែងដូច្នេះខ្ញុំបាត់បង់ការគ្រប់គ្រងអារម្មណ៍របស់ខ្ញុំរាល់ពេលដែលខ្ញុំឃើញម៉ាចុងសូមអភ័យទោសឲ្យខ្ញុំតើខ្ញុំត្រូវទេវាដោយសារតែអ្នកនិងខ្ញុំប្រៀបដូចជាដើមឈើនៃវាសនាដូចគ្នាយើងទាំងពីរកើតមកមានសំណាងល្អនោះហើយជាមូលហេតុដែលវងហើយបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីចូលទៅជិតអ្នកដោយនាំអ្នកទៅកាន់អាកាសយានដ្ឋាននិងទៅកាន់ហ្គេមបៀនៅយ៉ាងឈូពួកគេទើបតែហៅអ្នកវាមិនមែនមានន័យថាពួកគេកំពុងត្រូវបានគេបោកបញ្ឆោតនោះទេវាគឺថាពួកគេកំពុងជេរប្រមាថអ្នកចំពោះការបំផ្លាញផែនការរបស់ពួកគេនិយាយថាអ្នកនឹងបាត់ខ្លួនទៅក្នុងខ្យល់ភ្លៀងនៅពេលដែលអ្នកបោះជំហានចេញទៅខាងក្រៅបន្ទាប់មកពួកគេនឹងមិនទទួលបានអាយុជីវិតរបស់អ្នកទេរស់នៅបន្តទៀតវាសាមញ្ញណាស់គ្រាន់តែរស់នៅតាមអាយុជីវិតរបស់អ្នកទៅខ្ញុំបានបាត់បង់កណ្ដាប់ដៃរបស់ខ្ញុំ